ឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងឯកអគ្គរដ្ឋទូតថ្មីម៉ាឡេស៊ីពិភាក្សាអំពីការរួមគ្នាដោះស្រាយបញ្ហាឧក្រិដ្ឋកម្មឆ្លងដែនជាសកលក្នុងជំនួបនៅទីស្តីការក្រសួងមហាផ្ទៃនារុស្យាថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2024នេះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងឯកឧត្តមសាហារូឌីនប៊ីនអូនឯកអគ្គរដ្ឋទូតថ្មីនៃប្រទេសម៉ាឡេស៊ីប្រចាំកម្ពុជាបានពិភាក្សាគ្នាអំពីបញ្ហាឧក្រិដ្ឋកម្មឆ្លងដែនមានអង្គការចាត់តាំងដោយភាគីទាំងពីរយល់ឃើញដូចគ្នានៅភាពចាំបាច់នៃការផ្តល់កិច្ចសហការខ្ពស់ដើម្បីប្រឆាំងបញ្ហាតំបន់នៅសកលមួយនេះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាក៏បានស្នើឲ្យភាគីទាំងពីរកម្ពុជានិងម៉ាឡេស៊ីពិចារណាបង្កើតអនុស្សរណៈលើវិស័យសន្តិសុខនិងបានលើកទឹកចិត្តឲ្យមានការផ្លាស់ប្តូរបទពិសោធន៍កម្លាំងអនុវត្តច្បាប់នៃប្រទេសទាំងពីរក្នុងគោលបំណងកសាងធនធានក្នុងជួរកងកម្លាំងលើជំនាញរួមនិងប្រហាក់ប្រហែលគ្នាឲ្យបានកាន់តែល្អប្រសើរថែមទៀតស្របពេលដែលបទល្មើសក្នុងសង្គមនាពេលបច្ចុប្បន្នកំពុងប្រឈមខ្ពស់នឹងប្រភេទបទល្មើសឆ្លងដែនជាសកលឆ្លៀតក្នុងឱកាសនេះឯកឧត្តមអភិសន្តិបណ្ឌិតក៏បានថ្លែងអំណរគុណឯកឧត្តមឯកអគ្គរដ្ឋទូតដែលតែងតែយកចិត្តទុកដាក់ដល់ការលើកកម្ពស់ទំនាក់ទំនងនៃប្រទេសទាំងពីរព្រមទាំងដើរតួនាទីយ៉ាងសកម្មក្នុងការជំរុញលើកកម្ពស់កិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាពិសេសកិច្ចសហប្រតិបត្តិការប្រឆាំងបទល្មើសពាណិជ្ជកម្មវិនិយោគនិងទេសចរណ៍រវាងកម្ពុជាម៉ាឡេស៊ីឯកឧត្តមឯកអគ្គរដ្ឋទូតម៉ាឡេស៊ីសាហារូឌីនប៊ីនអូនបានកោតសរសើរនឹងវិ័យតម្លៃខ្ពស់សម្រាប់ដំណើរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសទាំងពីរនិងថ្លែងអំណរគុណដល់ភាគីកម្ពុជាដែលតែងតែផ្តល់បរិយាកាសរស់នៅយ៉ាងកក់ក្តៅដល់ប្រជាជនម៉ាឡេស៊ីនៅកម្ពុជាភាគីទាំងពីរក៏សង្ឃឹមយ៉ាងមុតមាំថាតាមរយៈទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រទេសទាំងពីរនឹងបន្តសម្រេចបានលទ្ធផលរីកចម្រើនថែមទៀតដើម្បីនាំមកនូវផលប្រយោជន៍ប្រជាជនមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education